ថ្ងៃនេះមកបញ្ចេញស្នាដៃធ្វើនំបញ្ចុកទឹកប្រហុកបែបអ្នកសៀមរាបឲ្យម៉ាក់ខ្ញុំភ្លក់វិញម្ដងចំពោះរសជាតិតែមិនដឹងយ៉ាងណាយ៉ាងណីបងប្អូនអើយកុំភ្លេចតាមដានទស្សនាវីដេអូនេះដល់ចប់ទាំងអស់គ្នាតែមុននឹងចូលដល់វិធីធ្វើសូមមក unboxing មួយសិនថ្ងៃនេះគឺថាបានផលិតផលស្អាតស្អាតមកឡើងមកកែតែម្ដងណាហើយផលិតផលនេះគឺជាផលិតផល Nano Nano នេះគឺមានឈុតច្រើនមែនទែនសម្រាប់ស្ត្រីដែលគាត់វ័យ30ជាងឡើងឬមួយក៏ស្ត្រីដែលគាត់មានកូនហើយអីហ្នឹងបងប្អូនគឺល្អខ្លាំងមែនទែនជាពិសេសគឺឈុតសម្រកនិងឈុត collagen ណាចា collagen plus របស់គាត់នេះក៏ល្អដែរហើយ Nano នេះគឺជាផលិតផលជប៉ុនសុទ្ធ 100% តែម្ដងហើយបើសិនជាបងប្អូនចង់កម្មង់ឥឡូវនេះគឺថាមានប្រម៉ូសិនពិសេសគម្រប់គ្រប់8ឆ្នាំរបស់ Nano ចាគ្រាន់តែកោះភ្លាមគឺឈ្នះភ្លាមហ្មងចាបើសិនជាបងប្អូនចង់កម្មង់ណាឆាប់ឆាប់ឡើងពួកអីថ្ងៃទី15នេះហូប្រម៉ូសិនហ្នឹងហើយឥឡូវនេះយើងក៏លើកមកមើលពីវិធីធ្វើទឹកប្រហុកសម្រាប់យកទៅញ៉ាំជាមួយនឹងនំបញ្ចុកយើងវិញម្ដងដំបូងនោះគឺយើងលីងខ្ទឹមលីងម្ទេសចំពោះខ្ទឹមគឺយើងមានខ្ទឹមសខ្ទឹមក្រហមលីងឲ្យឡើងឈ្ងុយឆ្អិនល្អមកចំណែកបន្លែនេះគឺយើងស្រុះហើយយើងយកមកត្រាំទឹកត្រជាក់ចំណែកខ្ទឹមម្ទេសដែលយើងបានលីងមិញហ្នឹងចាយើងយកមកកិនឲ្យម៉ត់មកគឺបងអូនថ្លៃខ្ញុំក៏មកជួយកិនហើយបន្តមកទៀតគឺយើងដាក់អាំងត្រីត្រីបានត្រីណ្ដែងស្រែទៀតណាគឺរត់តែឆ្ងាញ់បងប្អូនចាអាំងត្រីរបស់យើងនឹងឲ្យឆ្អិនល្អមកហើយបន្តមកទៀតគឺយើងចាប់ផ្ដើមមកធ្វើទឹកប្រហុកហើយចំពោះវិធីធ្វើទឹកប្រហុកនេះដើម្បីមានរសជាតិឆ្ងាញ់ហ្នឹងគឺយើងកូរស្ករចាយើងកូរស្ករត្នោតឲ្យឡើងឈ្ងុយមកបងប្អូននៅពេលដែលស្ករឈ្ងុយហើយយើងដាក់ប្រហុកចូលដាក់ប្រហុកចូលហើយគឺយើងយកខ្ទឹមម្ទេសដែលយើងបានកិនមុនហ្នឹងណាចាយើងយកមកដាក់ចូលដែរមកចំពោះវិធីធ្វើទឹកប្រហុកនេះគឺងាយស្រួលតែហើយរសជាតិគឺដឹងតែឆ្ងាញ់ហ្មងញ៉ាំហើយគឺជាប់ជាតិចាហើយបន្តមកទៀតគឺយើងដាក់ទឹកអំពិលទុំចាទឹកអំពិលទុំហ្នឹងគឺខ្ញុំដាក់រៀងច្រើនដែរព្រោះយករសជាតិមុតល្អបងប្អូនចាជូរប្រៃហឹរផ្អែមនេះទៅរសជាតិមកមុតឆ្ងាញ់ហ្មងបើយើងញ៉ាំទៅជាប់ចិត្តណានឹងហើយហើយនេះគឺខ្ញុំដាក់ប៊ីចេងបើថាបងប្អូនអត់ញ៉ាំប៊ីចេងទេបងប្អូនមិនបាច់ដាក់ក៏បានដែរហើយបន្តមកគឺយើងភ្លក់ទៅតាមចំណូលចិត្តទៅយករសជាតិមកឆ្ងាញ់ល្មមទៅគឺបានហើយចា ហើយទៅទឹកប្រហុកយើងឆ្ងាញ់គឺនំបញ្ចុកទឹកប្រហុកយើងឆ្ងាញ់ហើយហើយនេះគឺជាត្រីដែលខ្ញុំបានដាក់អាំងហ្នឹងគឺចាប់ផ្ដើមឆ្អិនបដាបដាហើយនៅពេលដែលត្រីយើងឆ្អិនចាយើងយកទៅញ៉ាំបានហើយបងប្អូនហើយយើងនៅស្រុកខ្មែរស្រាប់ចេះយើងមិនបាច់ចាំបបាក់ទៅស្រុះនំបញ្ចុកអីទេនំបញ្ចុកទិញទៅពីផ្សារមកពី2000ហ្នឹងគឺញ៉ាំបានមកគ្រួសារឆ្អែតហ្មងហើយបន្លែហ្នឹងគឺយើងស្រុះត្រៀមរួចរាល់អស់ហើយនេះឡើងតំណងតែម្ដងចំពោះបន្លែគឺមានស្ពៃក្ដោបតកួនហើយសដាយគួចាយើងស្រស់ទាំងអស់ណាប៉ុន្តែតសក់ឯហ្នឹងគឺយើងអត់ស្រស់ទេគឺយើងញ៉ាំចឹងហ្មងហើយបើមានត្រួយកធំថេទៀតគឺរត់តែឆ្ងាញ់ហើយមុខម្ហូបមុខនេះគឺលើកទី1ហើយដែលខ្ញុំធ្វើឲ្យម៉ាក់ខ្ញុំគាត់ញ៉ាំចាគាត់ភ្លក់ទៅគឺតសើរដាច់ពីមាត់ទេតែឆ្ងាញ់មិនដឹងថាតសើរមែនទេឬមួយក៏បញ្ចូលកូនណាណាហ្នឹងហើយឥឡូវហ្នឹងគឺយើងចាប់ផ្ដើមញ៉ាំហើយយើងផ្ទាប់អញ្ចឹងមកបងប្អូនយើងចង់ផ្ទាប់ញ៉ាំអញ្ចឹងក៏បានឬមួយក៏យើងស្រូបទឹកប្រហុកដាក់ជាមួយនឹងនំបញ្ចុកនឹងក៏បានដែរយើងដាក់នំបញ្ចុកទៅយើងបេះបន្លែបេះត្រីដាក់ទៅយើងស្រូបនៅទឹកប្រហុកនឹងពីលើក៏បានយើងញ៉ាំបែបដូចខ្ញុំចេះក៏បានដែរហើយបើថាបងប្អូនស្ទើម្ទេសស្ទើអីថែម្ទេសមកដាក់មហលឆ្ងាញ់មកគឺបានហើយគ្រាន់តែមើលវីដេអូនេះម្ដងទៀតហើយគឺថាឃ្លានទៀតហ្មងយាយមែនមកហូបខ្ញុំចូលចិត្តហើយឥឡូវនេះយើងទៅស្ដាប់ពាក្យសម្ដីពិតៗចេញពីម៉ាក់ខ្ញុំវិញម្ដងឆ្ងាញ់ឆ្ងាញ់មែនហើយមែនណាក៏បញ្ចោលមកចាំម៉ាក់ឆ្ងាញ់អត់ឆ្ងាញ់ឆ្ងាញ់ដូចខ្លួនឯងធ្វើឬឆ្ងាញ់ជាងជាង
បន្ទាប់ពីយើងឆ្ងាញ់ឆ្ងាញ់ហើយហ្នឹងគឺយើងត្រូវការរបស់ចំនួនឯងបងប្អូននេះគឺជាឈុតសម្រាប់របស់ណាណូចាគឺយើងដាក់មកសព្រីបាយលីងមួយទឹកចឹងមកហើយយើងញ៉ាំក្រោយពេលអាហារយើងញ៉ាំហើយមិនត្រឹមតែជួយដុតជាតិខ្លាញ់បានល្អគឺជួយឲ្យយើងគេងលក់ស្រួលទៀតគឺល្អខ្លាំងមែនទែនអញ្ចឹងបើសិនជាបងប្អូនចង់បានបងប្អូនអាចតាក់ទងទៅ Facebook Page ដែលខ្ញុំមិនសិនឈ្មោះខាងលើហ្នឹងក៏បានដែរអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាចាជម្រាបលា